បាទសួស្តីបងប្អូនថ្ងៃនេះយើងមកទៅជែកគ្នាតាក់ទងទៅនឹងអឺការទិញលក់អចលនវត្ថុខ្ញុំទទួលបានសំណួរជាច្រើនក៏ដូចជាក្តីកង្វល់របស់អ្នកទិញនៅពេលដែលខ្លួនឯងទិញចំពោះអចលនវត្ថុណាមួយនិងអ្នកលក់នៅពេលដែលខ្លួនឯងលក់អចលនវត្ថុមួយទៅឲ្យអ្នកទិញអ្នកក្នុងនេះមាន2បាទក្នុងខ្ញុំទៅជែកខាងនេះគឺមាន2 option ទី1គឺខ្ញុំឈរចំហទៅខាងអ្នកលក់ទី2គឺខ្ញុំឈរចំហទៅខាងអ្នកទិញបាទអញ្ចឹងខ្ញុំសូមនិយាយពីអ្នកលក់មុនតែគាត់មានបារម្ភមានក្តីបារម្ភបែបណាចំពោះការលក់អចលនវត្ថុរបស់គាត់គាត់តែងតែមកប្រាប់ខ្ញុំថាឥឡូវនេះគាត់បានព្រមព្រៀងគ្នាក្នុងការទិញលក់អចលនវត្ថុនឹងហើយគាត់បារម្ភថាពេលដែលគាត់ផ្ទេរកម្មសិទ្ធិទៅឲ្យគេបាត់ទៅធម្មតានៅក្នុងកិច្ចសន្យាទិញលក់ពេលដែលចាប់ដើមធ្វើកិច្ចសន្យាទិញលក់គឺអ្នកទិញក៏ខ្លាចអ្នកលក់ក៏ខ្លាចអ្នកទិញបាទការទិញអចលនវត្ថុរបស់គាត់ភាគតិចណាស់ដែលបង់លុយប្រគ្រប់នៅពេលដែលផ្តិតមេដៃទិញលក់ឬក៏ផ្តិតមេដៃលើលិខិតលក់ផ្ដាច់នៅភូមិបាលឬក៏នៅមន្ទីរសុរិយោដីបាទពួកអីថាពេលដែលផ្តិតមេដៃហើយត្រូវឲ្យបង្គោលលុយទាំងអស់អ្នកទិញគាត់បារម្ភគាត់ភ័យថាចុះបើគាត់បង្គោលលុយទាំងអស់ស្រាប់នីតិវិធីនៅក្នុងការកាត់ឈ្មោះផ្ទេរកម្មសិទ្ធិនឹងអត់ទាន់រួចចប់ជាស្រេចស្រាប់តែមានបញ្ហាទៅលើដីនឹងថាអាចកាត់ឈ្មោះអាចផ្ទេរកម្មសិទ្ធិបានអញ្ចឹងមិនន័យថាលុយគាត់ទាំងអស់ហ្នឹងត្រូវបានផ្ទេរឬក៏ត្រូវបានបង់រួចជាស្រេចទៅឲ្យអ្នកលក់អញ្ចឹងធ្វើឲ្យគាត់មានហានិភ័យនៅក្នុងការទទួលបានកម្មសិទ្ធិហើយគាត់បាត់បង់ប្រយោជន៍នៅក្នុងអំឡុងពេលនៃការទិញហ្នឹងចំពោះអ្នកលក់វិញគាត់បារម្ភថាចុះបើគាត់លក់ហើយគាត់ផ្ទេរកម្មសិទ្ធិទៅឲ្យសេដីអីលុយហ្នឹងត្រូវបង់ពី3ដំណាក់កាលឧទាហរណ៍នៅក្នុងដំណាក់កាលនៃការផ្ទេរកម្មសិទ្ធិវាមានដំណាក់កាលព្រមព្រៀងគ្នាធ្វើកិច្ចសន្យាព្រមព្រៀងក្នុងការផ្ទេរកម្មសិទ្ធិដោយនិយាយនៅក្នុងកិច្ចសន្យាអំពីការបង់ប្រាក់ជាដំណាក់កាលទី1ទី2ទី3ទី4អីទី5អីជាអាចចឹងទៅបាទប៉ុន្តែនៅក្នុងនីតិវិធីរបស់ច្បាប់ដែលបានកំណត់នៅក្នុងនេះគឺថាទី1គឺគាត់ត្រូវទៅផ្តិតមេដៃលើលិខិតលក់ផ្ដាច់បាទអញ្ចឹងផ្តិតមេដៃលិខិតលក់ផ្ដាច់គឺត្រូវបង់លុយជាជំហាននៅពេលដែលចាប់ដើមផ្តិតមេដៃហ្នឹងគឺបង់ជាដំណាក់កាលថាឥឡូវដំណាក់កាលទី1បង់ 30% ចុះអូខេដល់ចឹងទី2នៅពេលដែលផ្តិតមេដៃលើលិខិតលក់ផ្ដាច់ហើយឯកសារទាំងអស់ហ្នឹងត្រូវបានបញ្ជូនយកទៅកសាងនៅភូមិបាលដើម្បីបន្តនីតិវិធីបញ្ជូនទៅមន្ទីរសុរិយោដីហើយបញ្ជូនទៅសុរិយោដីហើយបានបញ្ជូនទៅពន្ធដារដើម្បីធ្វើការបង់ពន្ធប្រថាប់ត្រាបន្ទាប់ពីការបង់ពន្ធប្រថាប់ត្រារួចរាល់ហើយបានវេត្រឡប់មកវិញបញ្ជូនត្រឡប់មកវិញមកមន្ទីរសុរិយោដីដើម្បីអាចចេញបានឬក៏ផ្ទេរកម្មសិទ្ធិរួចស្រេចឲ្យទៅអ្នកលក់អ្នកទិញវិញបាទអ្នកទិញវិញអញ្ចឹងនៅក្នុងដំណាក់កាលហ្នឹងវាសិតតែជាហានិភ័យបានន័យថាវាត្រូវការស៊ីពេលវេលាអញ្ចឹងហើយអ្នកលក់គាត់បារម្ភថាបើសិនជាគាត់ផ្ទេររួចរាល់ហើយស្រាប់តែអ្នកទិញអត់ផ្ទេររួចរាល់ហើយគាត់បានផ្តិតមេដៃលើខុនលក់ផ្ដាច់ហើយដល់ពេលអញ្ចឹងទៅស្រាប់តែដល់ពេលបាននឹងចេញមកតាមនីតិវិធីបន្តគ្នាទៅស្រាប់តែអ្នកលក់ហ្នឹងអ្នកទិញហ្នឹងគាត់អត់នេះគាត់អត់បកគលលុយប្រគ្រប់តើថាគាត់ត្រូវធ្វើម៉េចតើគាត់ត្រូវបានថាត្រូវរៀបចំរបៀបម៉េចដើម្បីឲ្យគាត់លក់ដូររបស់គាត់មានសុវត្ថិភាពអាចបានន័យថាការគាត់ផ្តិតមេដៃរួចរាល់ហើយគាត់ត្រូវបានលុយប្រគ្រប់ទាំងអស់ពួកអីពាក្យច្រើនគឺយើងធ្វើតាមដំណាក់កាលលុយហ្នឹងគឺត្រូវបង់ដំណាក់កាលអញ្ចឹងក្នុងចំណុចនេះខ្ញុំសូមបញ្ជាក់ជូនថាចំណុចទី1នៃការចាប់ផ្ដើមរបស់យើងគឺយើងត្រូវធ្វើកិច្ចសន្យាទៅតាមច្បាប់ដែលបានចែងអំពីលក្ខខណ្ឌនៃការទទួលខុសត្រូវនៅក្នុងកិច្ចសន្យាឲ្យបានច្បាស់លាស់តើដំណាក់កាលណាបង់លុយហើយបង់លុយដំណាក់កាលទី1ត្រូវធ្វើយ៉ាងម៉េចបាទហើយបន្ទាប់មកបង់លុយដំណាក់កាលទី2ត្រូវធ្វើយ៉ាងម៉េចហើយនៅពេលដែលការអនុវត្តក្នុងការបង់ពន្ធប្រថាប់ត្រានឹងតើត្រូវបកគលលុយយ៉ាងម៉េចហើយបន្ទាប់ពីបានមកពេលដែលបានត្រូវបានប្រសេសរួចរាល់ហើយចេញពីសុរិយោដីមកត្រូវធ្វើយ៉ាងម៉េចត្រូវបកគលឲ្យខាងណាឬក៏អ្នកណាជាអ្នកកាន់កាប់ជាបណ្ដោះអាសន្នដើម្បីអាចនឹងរក្សានៅសុវត្ថិភាពចំពោះអ្នកលក់បានបាទព្រោះនៅក្នុងចំណុចនេះខ្ញុំសូមបញ្ជាក់ជូនដែរថាអ្នកលក់គឺមានការបារម្ភត្រង់ថាពេលដែលខ្លួនឯងមិនទាន់បានលុយគ្រប់ផងហើយអ្នកទិញគឺគាត់ទទួលបានយកទៅខ្លាចគាត់យកទៅប្រចាំខ្លាចគាត់យកទៅ
បកុលឬផ្ទេឬក៏ដាក់អ៊ីវ៉ូតែកផ្សេងជាអាចដែលគាត់មានសិទ្ធិនៅក្នុងភាពជាកម្មសិទ្ធិរបស់គាត់ទៅកន្លែងណាផ្សេងទៀតអញ្ចឹងវាធ្វើឲ្យដីហ្នឹងឬអចលនធម៌ហ្នឹងបំលែងទៅជាទ្រព្យសម្បត្តិអ្នកដទៃផ្សេងទៀតឬក៏បំលែងទៅជាកម្មវត្ថុនៃការរឹបអូសផ្សេងទៀតរបស់ម្ចាស់មណ្ឌលណាមួយឬក៏របស់អ្នកផ្សេងទៀតអញ្ចឹងចំណុចនេះហើយធ្វើឲ្យប៉ះពាល់ដល់សិទ្ធិប៉ះពាល់ដល់ប្រយោជន៍របស់អ្នកលក់នឹងតែម្ដងបាទអញ្ចឹងហើយចំពោះអ្នកទិញវិញគាត់បារម្ភដែរអ្នកទិញក៏គាត់បារម្ភដែរគាត់ថាឥឡូវទិញលេងគាត់អ្នកលក់ឲ្យគាត់បង់លុយ 50% ឬក៏ 30% 40% ហើយទិញឲ្យផ្ដិតមេដៃហើយស្រាប់តែយើងនេះបានន័យថាយើងដំណើរប្រសេសទៅស្រាប់តែដល់ពន្ធដារស្រាប់ម្ចាស់ដីបាទម្ចាស់ដីនោះស្រាប់តែគាត់ជាប់ពាក់ព័ន្ធទៅនៅបំណុលរដ្ឋគាត់អត់បានទូទាត់ឬក៏ជំរះបញ្ជីបំណុលរដ្ឋទេគេត្រូវប្លុកដីហ្នឹងដើម្បីទុកក្នុងការរឹបអូសឬក៏សងសំណងណាមួយទៅដល់រដ្ឋឬក៏តតិជនណាមួយផ្សេងទៀតដែលដីនឹងជាកម្មវត្ថុនៃការរឹបអូសរបស់ម្ចាស់មណ្ឌលអញ្ចឹងកាលណាមានរឿងនឹងកាត់ឡើងអ្នកទិញគាត់ត្រូវអត់បានដីនឹងទេគាត់ត្រូវគិតថាខ្ញុំបង់លុយ50 30 40% អញ្ចឹងខ្ញុំធ្វើម៉េចអាចធ្វើម៉េចដើម្បីធានាសុវត្ថិភាពនៅក្នុងការទិញរបស់គាត់ដើម្បីឲ្យបានដីហ្មងដីនឹងព្រោះគាត់មានចេតនាសុចរិតនៅក្នុងការទិញហ្នឹងគាត់មានលុយគ្រប់គ្រាន់ហ្នឹងការទិញគាត់បង់50 70 80% មានអ្នកខ្លះបង់រហូតដល់ 100% ក៏មានដែរបាទអ្នកខ្លះបង់40 50% ទៅប៉ុន្តែស្រាប់តែមានបញ្ហាកើតឡើងដីនឹងជាប់ពេលដែលចាប់ដើមផ្ទេរកម្មសិទ្ធិកាត់ឈ្មោះទៅពន្ធដារគេត្រូវឆែកម្ដងដល់ពេលទៅមន្ទីរសុរិដីគេត្រូវឆែកគោលបញ្ជីម្ដងទៀតមុននឹងការផ្ទេរផ្ទួនតាមច្បាប់ព្រោះអីរាល់ការផ្ទេរផ្ទួនទាំងអស់នីតិវិធីនិង process មួយចំនួនដែលច្បាប់បានកំណត់បើសិនជាមានជាប់ពាក់ព័ន្ធទៅនឹងបណ្ដឹងជាប់ពាក់ព័ន្ធនឹងអ៊ីបូតេកជាប់ពាក់ព័ន្ធទៅនឹងសិទ្ធិលើបំណុលផ្សេងទៀតឬក៏ការរឹបអូសតាមផ្លូវតុលាការផ្សេងទៀតគឺដីនឹងអាចផ្ទេរផ្ទួនបានទេអត់អាចកាត់ឈ្មោះបានទេអញ្ចឹងចំណុចនេះហើយដែលធ្វើឲ្យអ្នកទិញក៏មានការបារម្ភអ្នកលក់ក៏មានការបារម្ភដែរអញ្ចឹងបើនិយាយតាមច្បាប់ហ្នឹងដើម្បីបញ្ជានៅការបារម្ភទាំងអស់ហ្នឹងគឺមានតែមួយគត់គឺធ្វើម៉េចឲ្យត្រឹមត្រូវតាមច្បាប់ព្រោះខ្ញុំឃើញមានអ្នកលក់អ្នកទិញខ្លះហ្នឹងគឺគាត់គិតថាចង់និយាយថាមិនបាច់ចាំបាច់ធ្វើកិច្ចសន្យាមិនបាច់ចាំបាច់អីចងគ្នាអីឲ្យវាតឹងតែងពេកទេព្រោះអីយើងសិតតែសុចរិតដូចគ្នាយើងលក់ដូរធម្មតាទៅបាទយើងកាត់ឈ្មោះអីទេកម្មសិទ្ធិអីផ្ដិតមេដៃអីត្រឹមភូមិបាលអីចឹងទៅហើយចប់ទៅមិនបាច់ចាំបាច់ញញ៉ៃព្រោះទម្លាប់តាំងពីដើមមកហ្នឹងធ្វើតែអញ្ចឹងមានតែធ្វើកិច្ចសន្យាអីមានចាំបាច់ត្រូវការសេវាកម្មធ្វើកិច្ចសន្យាអីញញ៉ៃផ្សេងទៀតមិនបាច់ទេបាទតែដល់ពេលមានបញ្ហាគឺយកសិទ្ធិនិងកាតព្វកិច្ចរៀងខ្លួនទៅអះអាងចំពោះមុខច្បាប់វាអត់មានដោយសារអីកាលណាយើងធ្វើលិខិតជាលក្ខណៈអក្សរឲ្យបានច្បាស់លាស់ការចែងអំពីកាតព្វកិច្ចនិងសិទ្ធិឲ្យបានច្បាស់លាស់ពេលដែលប្តឹងដល់តុលាការគឺតុលាការអាចឬក៏អ្នកច្បាប់នឹងអាចមានអំណាចគ្រប់គ្រាន់ក្នុងការសម្រេចអំពីសិទ្ធិនិងកាតព្វកិច្ចរបស់ភាគីម្ខាងហើយយើងអាចមានសិទ្ធិក្នុងការទាមទារត្រឡប់មកវិញនៅលុយនៅដីព្រោះការទាមទារហ្នឹងតាមផ្លូវច្បាប់គឺអាចទាមទារលុយយកវិញក៏បានឬក៏ទាមទារអចលនវត្ថុនឹងដើម្បីជាកម្មវត្ថុនៃការទិញលក់នឹងក៏បានដែរអញ្ចឹងខ្ញុំនៅតែលើកទឹកចិត្តថាគួរតែមានឯកសារនិងកិច្ចសន្យាបានច្បាស់លាស់នៅក្នុងការទិញលក់នេះដើម្បីកុំឲ្យបាត់បង់នៅប្រយោជន៍នាពេលអនាគតព្រោះថានៅក្នុងការទិញលក់នេះយើងមើលអត់ឃើញទេយើងអត់ដឹងថាតើអ្នកទិញហ្នឹងគាត់មានលុយគ្រប់គ្រាន់អត់តើអ្នកលក់ហ្នឹងតើគាត់មានដីគាត់នឹងមានជាប់ពាក់ព័ន្ធតើគាត់ពេលទៅលក់ដីហ្នឹងតើគាត់បានជាប់បំណុលអ្នកដទៃឬគាត់មានបញ្ហានៅតុលាការឬការរឹបអូសណាមួយផ្សេងទៀតអត់ព្រោះបើមានការរឹបអូសណាមួយទៅដីហ្នឹងត្រូវគាំងបាទត្រូវគាំងអត់អាចផ្ទេរកម្មសិទ្ធិបានទេអញ្ចឹងហើយខ្ញុំនៅតែលើកទឹកចិត្តឲ្យលើកទឹកចិត្តទៀតថាចំពោះការទិញលក់នេះគឺដើម្បីឲ្យការទិញលក់ទទួលបានប្រសិទ្ធភាពអ្នកទិញក៏ទទួលបានសុវត្ថិភាពអ្នកលក់ក៏ទទួលបានសុវត្ថិភាពទី1គឺត្រូវឆែកព័ត៌មានបាទឆែកព័ត៌មាននឹងទិញនឹងត្រូវឆែកព័ត៌មានដីនឹងឲ្យបានច្បាស់លាស់ថាតើដីដែលជាកម្មវត្ថុនៃការទិញហ្នឹងឆែកទៅស្នើសុំព័ត៌មាននៅខាងមន្ទីរសុរិដីទៅតើដីនេះមានជាប់ពាក់ព័ន្ធអត់អាហ្នឹងចំណុចទី1ជាប់ពាក់ព័ន្ធនឹងបញ្ហាបណ្ដឹងបណ្ដល់បញ្ហាដាក់បន្ទុកអ៊ីបូតេកបញ្ហាផ្សេងទៀតចំពោះម្ចាស់មណ្ឌលណាមួយផ្សេងទៀតអត់បាទអាហ្នឹងត្រូវឆែកអាហ្នឹងចំពោះអ្នកទិញចំពោះអ្នកលក់បើសិនជាគាត់អាចថាដើម្បីធានាសុវត្ថិភាពគាត់អាចធ្វើ escrow account គឺឲ្យអ្នកទិញហ្នឹងធ្វើការ deposit ទៅលើកុងធនាគារណាមួយនៅចំនួននៅកម្មវត្ថុនៃការទិញហ្នឹងឲ្យបានសពគ្រប់
ហើយការបង់លុយនេះគឺបង់តាមកិច្ចព្រមព្រៀងដែលមានដំណាក់កាលដែលមាន step មួយដែលបានចែងក្នុងកិច្ចសន្យាហើយយើងអាចទៅដកលុយនៅធនាគារហ្នឹងមកបាទដកមកម្ដងមួយ step មួយ step ទៅអាហ្នឹងបានន័យថាយើងធានាសុវត្ថិភាពរបស់គ្នាអញ្ចឹងនិយាយជារួមមានតែការធ្វើកិច្ចព្រមព្រៀងកិច្ចសន្យាបានច្បាស់លាស់ចែកឲ្យបានច្បាស់លាស់ព្រមព្រៀងបានច្បាស់លាស់អាហ្នឹងវាអាចទាមទារនៅពេលក្រោយហើយវាអាចទាមទារសិទ្ធិនិងវាអាចអនុវត្តសិទ្ធិខ្លួនឯងនៅពេលក្រោយបាទសូមអរគុណបាទ